ទស្សនិកជនជាទីមេត្រីនៅក្នុងកំឡុងពេលនៃកិច្ចប្រជុំកម្ពុជាធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022ក្រុមហ៊ុនរបស់អ្នកអង្គការកិត្តមេងបានចុះកិច្ចព្រមព្រៀងសិទ្ធិផ្ដាច់មុខជាមួយនឹងក្រុមហ៊ុនសង្ហបុរីអភិវឌ្ឍគម្រោងរួមផលិតថាមពលកកើតឡើងវិញនៅកម្ពុជា2500មេហ្គាវ៉ាត់នាំចេញទៅប្រទេសសង្ហបុរីក្នុងអំឡុងពេលនៃកិច្ចប្រជុំកម្ពុជាធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022ក្រុមហ៊ុន Royal Group តាមរយៈក្រុមហ៊ុនបត់សម្ព័ន្ធរបស់ខ្លួនគឺក្រុមហ៊ុន Royal Group Power Company LTD ហៅកាត់ថា RGP និងក្រុមហ៊ុន Capol Infrastructure Holding Pte LTD ហៅកាត់ថា KI តាមរយៈក្រុមហ៊ុនបត់សម្ព័ន្ធរបស់ខ្លួនគឺក្រុមហ៊ុន Capol Energy Pte LTD ហៅកាត់ថា KE នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022បានកិច្ចប្រំព្រៀងបឋមចងកតបកិច្ចប្រគល់សិទ្ធិផ្ដាច់មុខដើម្បីសិក្សាលទ្ធភាពអភិវឌ្ឍនិងប្រតិបត្តិការរួមគ្នាលើគម្រោងធម្មពលកកើតឡើងវិញនៅកម្ពុជាដែលមានសមត្ថភាពបង្គុំប្រមាណ2500មេហ្គាវ៉ាត់ក្នុងគោលបំណងនាំចេញទៅសង្ហបុរី1000មេហ្គាវ៉ាត់តាមរយៈខ្សែបញ្ជូនតង់ឈុងខ្ពស់ក្រំបាត់សមុទ្រដែលក្រុមហ៊ុន KE គឺជាអ្នកទទួលទិញពិធីចុះហត្ថលេខាលើកិច្ចប្រំព្រៀងបឋមនេះប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់អគ្គបណ្ឌិតសភាចារអូនពាន់មនីរតអបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអ្នកអង្គការកិត្តមេងប្រធានក្រុមហ៊ុន Royal Group Power បានថ្លែងថាកិច្ចព្រមព្រៀងផ្ដាច់មុខជាមួយក្រុមហ៊ុន Capol គឺដើម្បីអភិវឌ្ឍនិងនាំចេញថាមពលរហូតដល់1000មេហ្គាវ៉ាត់ពីព្រះរាជាណាចក្រកម្ពុជាទៅសាធារណរដ្ឋសិង្ហបុរីព្រមទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបញ្ជូនថាមពលសម្រាប់ដោះស្រាយការនាំចេញថាមពលពីឡាវគឺតំណាងឲ្យការចាប់ផ្ដើមនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនិងក្រុមហ៊ុនទាំងពីរអ្នកអង្គការកិត្តមេងបន្តថានេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់សម្រាប់កិច្ចសហប្រតិបត្តិការអាស៊ានកិច្ចសហប្រតិបត្តិការរវាងធុរកិច្ចនិងធុរកិច្ចរបស់យើងនឹងចូលរួមចំណែកយ៉ាងច្រើនដល់ការអនុវត្តកាន់តែទូលំទូលាយនៃខ្សែបណ្ដាញបញ្ជូនធម្មពលអាស៊ានតាមរយៈដំណប់ភ្ជាប់ផ្នែកអាកាសនីក្នុងអាស៊ានដោយអនុវត្តនៅធាតផ្សំជាគន្លឹះនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់ក្រសួងរាយនិងធម្មពលនៃប្រទេសជាតិចក្រកម្ពុជានិងក្រសួងពាណិជ្ជកម្មនិងឧស្សាហកម្មសិង្ហបុរីក្នុងអំឡុងពេលនៃកិច្ចប្រជុំរដ្ឋមន្ត្រីធម្មពលអាស៊ានលើកទី40នៅថ្ងៃទី16ខែកញ្ញាឆ្នាំ2022កិច្ចប្រំពៃនេះគឺជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់ KI ក្នុងការស្វែងរកធនធានធម្មពលប្រកបដោយចីរភាពនិងអាចទុកចិត្តបានដែលជួយគាំទ្រដល់ពាណិជ្ជកម្មធម្មពលឆ្លងកាត់ព្រំដែនអាស៊ានដោយរាប់បញ្ចូលទាំងការនាំចូលធម្មពលបៃតងទៅសិង្ហបុរីផងដែរលោកស្រីស៊ីនឌីលឹមប្រធាននាយកប្រតិបត្តិក្រុមហ៊ុន KI បានថ្លែងថាកិច្ចព្រមព្រៀងនេះជាជំហានដ៏សំខាន់ក្នុងការពង្រឹងការអភិវឌ្ឍធនធានធម្មពលកកើតឡើងវិញក៏ដូចជាចាប់យកកលានុវត្តភាពដែលកើតចេញពីចក្រវិស័យខ្សែបណ្ដាញបញ្ជូនធម្មពលអាស៊ាននៃពាណិជ្ជកម្មអាកាសនីពហុភាគីលើសពីព្រំដែនអន្តរជាតិដោយរាប់បញ្ចូលទាំងការនាំចូលជាសក្តានុពលនៅអាកាសនីដែលមានកាបូនទាបទៅកាន់សង្ហបុរីលោកស្រីបន្តថាតាមរយៈកិច្ចព្រមព្រៀងនេះមិនត្រឹមតែអាស៊ានអាចឆ្លងឆ្ពោះទៅរកធម្មពលចម្រុះបៃតងយ៉ាងលឿនប៉ុណ្ណោះទេគឺថែមទាំងជួយជំរុញភាពធន់នឹងធម្មពលសម្រាប់សង្ហបុរីនិងតំបន់ផងដែរក្រុមហ៊ុន Capol Infrastructure មានសេចក្តីសោមនស្សរីករាយក្នុងការពង្រីកភាពជាដៃគូជាមួយកម្ពុជានិងទន្ទឹងរង់ចាំធ្វើការយ៉ាងជិតស្និទ្ធជាមួយក្រុមហ៊ុន Royal Group Power ដើម្បីផ្តល់ជូននូវដំណោះស្រាយធម្មពលរួមទាំងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតដែលប្រកបដោយចីរភាពនិងអាចពង្រីកវិសាលភាពបានដើម្បីបំពេញតាមកំណើនតម្រូវការក្នុងតំបន់